ចាជំរាបសួរចាថ្ងៃនេះត្រូវជាថ្ងៃសីល15កើតខែដាច់ចាតកែគាត់ធ្វើការសែនក៏ដូចជាមុនលោកមកសូត្រមុនលើករិស័យប្រោះព្រំឃ្លាំងក៏ដូចជាធីមការងារចារបស់ក្រុមហ៊ុន ABC ចាថ្ងៃនេះថ្ងៃជ័យដល់ហើយបានតកែគាត់ទៅជើញមកផ្ទាល់ហើយក៏គាត់បានធ្វើការមុនលោកមួយអង្គមកសូត្រប្រោះព្រំចានេះជាកម្មវិធីចាសូត្រមន្តចាប្រោះព្រំលើករិស័យឲ្យក្រុមការងារក៏ដូចជាឃ្លាំងចាឲ្យកាន់តែមានភាពរីកចម្រើនក៏ដូចជាអតិជនគ្រប់គ្រងទិញច្រើនច្រើនចាហើយឲ្យធីមការងារទៅណាមកណាជោគជ័យគ្រប់គ្រប់គ្នាចាគិតសប្បាយយ៉ាងដែរក៏ទៅតកាយគាត់គិតគូរដល់ធីមការងារមែនតើពិតជាសប្បាយចិត្តណាតែបានមេដឹកនាំដ៏ល្អចាហើយបងបងមេជាងអីអាចសហការគ្នាបានចាតទៅមកលេខ097 61 26 168ចាសម្រាប់រាល់ព័ត៌មានលម្អិតខ្ញុំស្នើសុំឲ្យបងប្អូនធ្វើការ save នៅ Telegram លេខនេះតែម្ដងដើម្បីងាយស្រួលសម្រាប់ខ្ញុំផ្ដល់ផ្ញើជាម៉ូតក៏ដូចជាផ្ដល់នៅតម្លៃចាបើសិនជាបងប្អូនខលមកសាកសួរព័ត៌មានរៀងពិបាកក្នុងការឆ្លើយតបដោយសារតែអត់ដឹងម៉ូតចាព្រោះម៉ូតច្រើនអញ្ចឹងបងប្អូនអាចធ្វើការឆាតតាម Telegram វិញងាយស្រួលជាងចាហើយថ្ងៃនេះក៏ទូចូល2ទូចាអញ្ចឹងសម្រាប់មេជាងដែលគាត់មានបំណងក្នុងការដែលសហការយកទ្វារច្រើនច្រើនទៅដាក់តាមបូរីក៏ដូចជាដាក់តាមខុនដូអីក៏ពួកខ្ញុំមានដែរណាចាយើងអាចមកមើលផ្ទាល់បាននៅឃ្លាំងគឺមួយក៏ឆាតសួរតាម Telegram ហើយឲ្យពួកខ្ញុំដឹកទៅដល់ទីតាំងក៏បានដែរចាហើយសូមបញ្ជាក់បើសិនជាបងប្អូនធ្វើការកំងតាម Telegram ឬមួយក៏ Page ពួកខ្ញុំដឹកទៅដល់ទីតាំងបានធ្វើការទូទាត់លុយចាតែបើសិនជាបងប្អូនមកដល់ទីតាំងបងប្អូនធ្វើការរើសម៉ូតហើយនឹងបងប្អូនអាចបង់50%សម្រាប់ម៉ូតដែលបងស្រឡាញ់ហើយចាំ50%ទៀតរាល់ពេលដែលពួកខ្ញុំបានជូនទៅដល់ទីតាំងរបស់បងចាអញ្ចឹងនិយាយទៅគឺរាល់ដែលទំនុកចិត្តសម្រាប់អតិថិជនគឺពួកខ្ញុំធ្វើការផ្ដោតទៅលើគុណភាពសម្រាប់ឲ្យអតិថិជនយកទៅប្រើប្រាស់ជាមួយនឹងម្ចាស់ផ្ទះឬមួយក៏ម្ចាស់បន្ទប់ម្ចាស់ខុនដូអីផ្សេងផ្សេងបានដោយមានទំនុកចិត្តចាហើយនៅខ្ញុំក៏សូមជូនពរទៅដល់មេជាងដែលតែងតែសហការជឿជាក់ទុកចិត្តមកលើក្រុមហ៊ុន ABC ខ្ញុំចាឃ្លាំងរបស់ដុំទ្វារសុវត្ថិភាពហ្នឹងបងប្អូនមានការរីកចម្រើនកាន់តែខ្លាំងដូចគ្នាចាក៏ដូចជាមានអតិថិជនគាំទ្របានច្រើនច្រើនលុយហូរចូលច្រើនច្រើនដូចតកាយខ្ញុំដែរចាឆ្នាំថ្មីរិស័យឡើងទាំងអស់គ្នាណាចាទាំងធីមការងាររបស់ឃ្លាំង ABC ក៏ដូចជាមេជាងដែលមកសហការជាមួយនឹងឃ្លាំង ABC របស់ពួកខ្ញុំចាកន្លងមកហ្នឹងចាហើយសូមមេជាងមួយចំនួនធ្វើការដែលស្ទាក់ស្ទើរក្នុងការដែលមកសហការមួយពួកខ្ញុំឯងអាចមកដល់ទីតាំងផ្ទាល់ដើម្បីមកមើលសាច់ដៃផ្ទាល់បានណាចាហើយអ្វីដែលសំខាន់សូមបងបងកុំយកតម្លៃធូរធូរខ្លាំងពេកកាលណាធូរធូរខ្លាំងពេកធ្វើឲ្យគេហៅថាគុណភាពមិនសូវល្អគឺចាអញ្ចឹងបាននៅពួកឃ្លាំង ABC ពួកខ្ញុំផ្ដោតទៅលើគុណភាពអត់សូវផ្ដោតទៅលើតម្លៃធូរប្រហែលទេអញ្ចឹងឃ្លាំង ABC យើងថ្លៃតិចណាចាតែធានាគុណភាពជឿជាក់បានចាហើយខ្ញុំក៏សូមអរគុណបងប្អូនដែលតែងតែតាមដាននៅរាល់សកម្មភាពវីដេអូរបស់ខ្ញុំផុសនៅក្នុង Channel YouTube របស់ណារងហ្នឹងចាទាំងកម្មភាព ផ្សេងផ្សេងៗណាចាអញ្ចឹងអឺជូនពរបងឆ្នាំថ្មីនេះរីកចម្រើនទាំងអស់គ្នាណាចាមានអតិ